បាទខ្ញុំបាទសូមគោរពជំរាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្តបទព័ត៌មានមួយទៀតឲ្យបាទដែលមានចំណងជើងថាកម្លាំងតកោបាលខេត្តបន្ទាយមានជ័យបាទចិត្ត100នាក់វឹកហាត់ត្រៀមសង្គ្រោះបរដ្ឋរងគ្រោះដោយទឹកចំនួនបាទ បាននៅខេត្តបន្ទាយមានជ័យបានកម្លាំងស្នងការដ្ឋានนครบาลខេត្តបន្ទាយមានជ័យចិត្ត100នាក់បាននឹងកាណូត9គ្រឿងបានធ្វើការវឹកហាត់ដើម្បីត្រៀមបំរុងជួយសង្គ្រោះវិបរតរងគ្រោះដោយទឹកចំនួនកាលពីថ្ងៃទី9កញ្ញាឆ្នាំ2022នៅស្ទឹងផ្លូវវៀងក្រុងសរិសសផន បាលោកឧត្តមសេនីទូសិតឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យបានប្រាប់ថាជាការណែនាំពីឯកឧត្តមនាយឧត្តមសេនីសន្តិបណ្ឌិតណេតសវឿនអគ្គស្នងការនគរបាលជាតិនិងឯកឧត្តមអ៊ុរិត្រីបាទអភិបាលខេត្តបន្ទាយមានជ័យបានត្រៀមបំរុងអន្តរការណ៍ដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់បាទកំឡុងស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យ ចំនួន88នាក់និងកាណូតម៉ាស៊ីនចំនួន9គ្រឿងបានវឹកហាត់ជំនាញបើកកាណូតម៉ាស៊ីនឲ្យស្ទាត់ជំនាញដើម្បីជួយអន្តរការគមសង្គ្រោះដល់ប្រជាពលរដ្ឋរងគ្រោះដោយទឹកចំនួនមកលោកបានបញ្ជាក់ថាក្រោយពេលដែលកំពុងបានធ្វើការបឹកហាត់ការបើកកាណូតម៉ាស៊ីនរយៈពេល1ថ្ងៃដែលធ្វើការបើកហាត់ផ្លាស់បដូរគ្នាជាក្រុមបានធ្វើការវឹកហាត់ បើបาะតាមដងស្ទឹងផ្លូវវៀងក្រុងសរិសភ័នបើឃើញថាការបកខាត់រយៈពេលខ្លីក៏ពិតមែនបាទតែលទ្ធផលល្អប្រសើរដោយកម្លាំងនគរបាលទាំងអស់បានខិតខំប្រឹងប្រែងអស់ពីសមត្ថភាពក្នុងការបង្ហាត់ត្រៀមបំរុងអន្តរាគមជួយដាល់បជាប្រដ្ឋដែលត្រូវគ្រោះដោយទឹកជំនន់ឲ្យបានតន់ពេលនិងសុវត្ថិភាពបាទលោកឧត្តមសេនីយ៍ទូសិតលោក បាទបានបញ្ជាក់ថានៅខែកញ្ញាឆ្នាំ2022នេះខេត្តបន្ទាយមានជ័យបាទទឹកចំណុនដូចជាមិនទាន់មានការកម្រៀមកំហែងណឡើយទេបាទគឺមានចំណុនទឹកហ្លៀងនៅតាមបន្ទាត់ព្រំដែនបាទដែលបានជន់លិចរយៈពេលខ្លីហើយស្រកទៅវិញបាទនឹងបន្តលិចនៅផ្នែកខាងក្រោមជាបន្តបន្តតែមិនទាន់ប៉ះពាល់ធ្ងន់ធ្ងរណឡើយនោះទេបាទតែស្ថានភាពនៅស្រុកមង្គលបុរីកំពុងតែឡើងរាល់ថ្ងៃ តែមិនទាន់ដល់កម្រិតប្រកាសអាសន្នឡើយ។បាទព្រោះស្ថានភាពទឹកឆ្នាំនេះមិនដូចឆ្នាំ2021ដែលខេត្តបន្ទាយមានជ័យបានរងគ្រោះដោយទឹកចំណន់จนលិចប៉ះពាល់ប្រជាពលរដ្ឋត្រូវបានកម្លាំងចម្រោះចំលាស់រោគទីទួលសុខភាពរាប់ពាន់គ្រួសារបាទ។ប่าวគុនសម្រាប់ការតាមដានទស្សនៈរបស់ព្រៃមាតុមែបងប្អូនទូជាលោកតាមទាំងអស់ក៏សូមជួយចុច subscribe ហើយដាក់សញ្ញាកណ្ដឹង។ បានបាយទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរសូមអរគុណសូមគោរពលា